តើបងប្អូនចង់បាន tool ធ្លាក់លឿនទេបងប្អូនបើសិនណាបងប្អូនចង់បាន tool ធ្លាក់លឿនបងប្អូនផលិតវីដេអូធ្វើម៉េចឲ្យមានអ្នកមើលក្នុងរយៈពេល60ថ្ងៃឲ្យបាន60000នាទីបងប្អូនបើបងប្អូនផលិតបានបងប្អូននឹងធ្លាក់ tool ភ្លាម follow គេតម្រូវយកតែ5000 follow ឯងបងប្អូននឹងខ្ញុំទៅសួរ AI ផ្ទាល់បងប្អូនបើបងប្អូនចង់បាន tool បងបងប្អូនខំផលិតវីដេអូដែលល្អល្អបងប្អូនហើយពេលដែលគោលការណ៍ Facebook គេដាក់ឲ្យថាថ្ងៃទី1ដែលគេចាប់ផ្ដើមអឺដាក់ឲ្យយើងធ្វើកិច្ចការពេញរាល់សប្តាហ៍នោះក្រុមហ៊ុនតម្លាក់មកយើងចាប់ផ្ដើមផលិតទៅធ្វើម៉េចឲ្យឲ្យបាន60000នាទីក្នុងរយៈពេល60ថ្ងៃបងប្អូនប្រឹងទៅបងប្អូនកែរកបាន បានដល់ធ្លាក់ tool លឿនណាបងប្អូនខ្ញុំទៅសួរ AI ឡើងច្បាស់ AI ប្រាប់អញ្ចឹងណាបងប្អូន។